សកម្មជននៃតែងផ្សបផ្សាយអំពីកិច្ចប្រំព្រៀងទីក្រុងប៉ារីសលោកស្រុនស៊ុនត្រូវបានវាយប្រហារក្នុងប្រទេសថៃកាលពីថ្ងៃទី31ខែធ្នូឆ្នាំ2023នៅក្នុងគ្រាដែលលោកកំពុងផ្សព្វផ្សាយផ្ទាល់លើបណ្ដាញសង្គម Facebook អំពីសារៈសំខាន់នៃកិច្ចប្រំព្រៀងទីក្រុងប៉ារីសដែលជាកិច្ចប្រំព្រៀងបញ្ចាប់សង្គ្រាមនៅកម្ពុជានិងនំកម្ពុជាមករកផ្លូវប្រជាធិបតេយ្យ លោកស្រុនសនដែលជាសកម្មជនផ្សព្វផ្សាយអំពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសបានថ្លែងនៅក្នុងការឡាយនៅលើបណ្ដាញសង្គម Facebook ដែលមានឈ្មោះសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសស្ដីពីកម្ពុជានៅថ្ងៃច័ន្ទនេះថាក្រុមមនុស្ស៣អ្នកនោះប្រហែលមិនមានចេតនាសម្រាប់រุกលោកនោះទេតែជាការសំឡុតរุกលោកក្នុងក្រមការងារមិនចង់ឲ្យបន្តផ្សព្វផ្សាយអំពីសារៈសំខាន់នៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសទៅដល់ប្រជាជនខ្មែរដែលរស់នៅប្រទេសថៃ។ លោកមន្តថែមថាននៅក្នុងការវិប្រហារនោះក៏មានអ្នកដកកំភ្លើងគ្លេផ្ទំពីចម្ងាយផងដែរអតការានេះគឺបានបង្ហាញថាអ្នកទាំងបីនោះមានចេតនាសម្រាប់ពួកខ្ញុំមកពួកគេមានចេតនាសម្រាប់ម្លេះពួកគេរត់មកដល់ក្បែរខ្ញុំរហូតដល់វាយខ្ញុំត្រូវប៉ៃសាភិតត្រូវហើយគឺគេយកតែកំបិតមកចាក់ក៏ស្លាប់ដែរគុណលឺនេះបញ្ជាក់ថាគេចង់សម្រាប់ពួកយើងឲ្យយើងឈប់ផ្សាយគេចង់សម្រាប់ពួកយើងឲ្យយើងឈប់មកអបរូបបណ្ដោះបណ្ដាលពលកោចំណាក់ស្រ កាវីប្រហានីក៏ត្រូវបានប៉ូលីសថៃសាកសួរស ائ ចរឿងពីលោកស្រុនស្រុនផងដែរលោកស្រុនស្រុនកំពុងមានវត្តមានក្នុងប្រទេសថៃដើម្បីផ្សព្វផ្សាយអំពីកិច្ចព្រមព្រៀងប្រវត្តិសាស្ត្រឆ្នាំ1991ដល់ខ្មែរដែលរស់នៅប្រទេសថៃរួមមានពលករខ្មែរនិងសកម្មជនដែលកំពុងចរចានៅទីនោះ នមនការវិប្រហានេះក្រុមរបស់លោកស្រុនសុនបានជួបជាមួយពលករខ្មែរមួយចំនួនហើយបានផ្សព្វផ្សាយនៅលើបណ្ដាញសង្គម Facebook ដោយរៀបរាប់ថាពលរដ្ឋបានរៀនច្បាប់ដល់ពលរដ្ឋនៅក្នុងវគ្គបណ្ដុះបណ្ដាលសន្ធិសញ្ញាទីក្រុងប៉ារីសទីក្រុងប៉ារីសនៃកម្ពុជានៅវត្តគូសាងខេត្តសមុទ្រប្រកាសប្រទេសថៃ VOE មិនទាន់អាចសុំការអត្ថាធិប្បាយពីលោកអានសក្កឿនអ្នកនាំពាក្យក្រសួងការបរទេសនិងស្ថានទូតថៃប្រចាំនៅកម្ពុជាបាននៅឡើយទេ លោកសឹងសែនការណីអ្នកនំពាក្យរបស់សមាគមការពារសិទ្ធិមនុស្សអាត់ហុក PVOA ថាការណីនេះជាការកំលាមកំហែងមួយព្រោះលោកស្រុនសុនជាសកម្មជនសង្គមដែលផ្សព្វផ្សាយបដិវត្តន៍កិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារទៅកាត់ពលរដ្ឋលោកបន្តថាចំពោះការណីប្រើប្រាស់អង្គភាពហឹងសាទៅលើលោកស្រុនសុនលោកចង់ឃើញអំណាចធោតថៃចាត់វិធានការដោះស្រាយបញ្ហានេះនិងចាប់ជនដៃដល់យកមកដាល់ទានទោស ចំពោះការប្រោរប្រាសនៅអំពើហង្សាដែលនៅប្រទេសថៃនេះយើងបន្តទូជនឹងពីវនិយទៅដល់អាញាធរថៃសូមຈັດវិធានការឲ្យបានតឹងរឹងហើយចាប់ជនប្រព្រឹត្តនៅទីនោះយកមកផ្ដន្ទាទោសដើម្បីបញ្ហានពីការអនុវត្តច្បាប់ក្នុងក្របតោដល់សិទ្ធិរបស់ប្រជាពលរដ្ឋកម្ពុជាពីពោះលោកស៊ុនស្រុនមិនបានភៀសខ្លួនទេគឺគាត់បានទៅទីនោះដោយស្របច្បាប់ លោកប៊ុនថែមថារដ្ឋាភិបាលថៃគប្បីចាត់វិធានការនិងចាប់ខ្លួនជនដែលប្រព្រឹត្តដើម្បីរកយុត្តិធម៌ឲ្យជនរងគ្រោះនិងដើម្បីបញ្ហានការយកចិត្តទុកដាក់ក្នុងការអនុវត្តច្បាប់របស់ថៃនិងការការពីសវត្ថិភាពជនបរទេសដែលស្ថិតនៅប្រទេសថៃ គបបញ្ជាការកន្លងមកលោកស្រុនសុនឆ្លប់ត្រូវបានអាជ្ញាធរផ្លូវក្រមខាត់ខ្លួននឹងសាកសួរនៅអធិការដ្ឋាននគរបាលក្រុងបារីរយៈពេលប្រមាណ2ម៉ោងតើតន់នឹងការផ្សាយផ្ទាល់តាមបណ្ដាញសង្គមកាលពីថ្ងៃទី24ខែឧសភាឆ្នាំ2023អំពីកិច្ចប្រំពាងសន្តិភាពទីក្រុងបារីលោកត្រូវបានដោះលែងវិញបន្ទាប់ពីធ្វើកិច្ចសន្យាមួយរីឯការពេរទីនេះខ្ញុំបញ្ញនាងខ្ញុំចិត្តស្រីយ៉ា VOA